សួស្តីប្រិមិត្តដែលនិយមតាមដានស្ដាប់ព័ត៌មាននិងចំណេះដឹងផ្សេងៗតាមបណ្ដាសង្គម YouTube ទាំងអស់គ្នាថ្ងៃនេះ Channel ខ្ញុំបាទសូមជូនព័ត៌មានថ្មីមួយក្រុមចំណងជើងថាខ្លោចចិត្តណាស់ក្រោយពីបានឃើញទស្សនវិជ្ជានៅពលានយន្តហោះនិងកម្រប់ដើម្បីដាក់បាទសម្ភារៈចូលបាទដូច្នេះកុំឲ្យប្រិមិត្តរបស់យើងរងចាំយូរអំពីព័ត៌មានមួយនេះសូមមេត្តាកុំភ្លេចជួយ Subscribe និង Like Subscribe ទៅហើយកុំភ្លេចចុចនៅសញ្ញាកណ្ដឹងនិងព័ត៌មានដើម្បីទទួលបាននូវព័ត៌មានថ្មីៗបន្ថែមទៀតអំពី Channel ខ្ញុំបាទប្រិយមិត្តបានដឹងរួចមកហើយនៅរឿងរ៉ាវដ៏ក្រៀមក្រំជាទីបំផុតរបស់កាមេរ៉ាសេរីពើបានដឹកមកដល់ពលានយន្តហោះអន្តរជាតិភ្នំពេញហើយជាមួយនឹងការរងចាំទទួលពីសំណាក់ប្រជាពលរដ្ឋយ៉ាងច្រើនកុះកសឹងតែមិនគួរឲ្យជឿមានអ្នកខ្លះមានតាំងពីខេត្តកំពង់ស្ពឺអ្នកខ្លះទៀតមកពីខេត្តតាកែវលើពីនេះទៅទៀតអ្នកគ្រប់គ្រងស្រីពើកន្លងមកបានសម្ដែងនៅអារម្មណ៍សោកសៅជាខ្លាំងគណៈពេលតែកំពុងតែទទួលនោះរហូតដល់ពួលដើមកខ្លះស្រោទៅផ្នែកចេញទៅមុខប្រលានតែម្ដងមួយវិញទៀតមានអ្នកគ្រប់គ្រងខ្លះទៀតព្រោះតែអនិតតារាចម្រៀងរូបនេះសោកចិត្តចំណាយពេលវេលាថវិកាផ្ទាល់ខ្លួនដោយធ្វើដំណើរពីខេត្តមកទទួលសពស្រីពៅនៅភ្នំពេញថែមទៀតផងអ្នកខ្លះទៀតមករងចាំតាំងពីម៉ោង4ល្ងាចក៏មានហើយធ្វើអ្វីដែលកាន់តែស្រណោះបំផុតនោះលោកខេមរៈសិរីមុនគ្រាន់តែឃើញក្តារមឈូសភ្លាមទន់ជង្គង់តែម្ដងស្ទើរតែដួលនៅលើដីនោះហើយគួរបញ្ជាក់ផងដែរថាកញ្ញាឈឺអស់បាទឈឺអស់រយៈពេល4ឆ្នាំមកហើយតែទើបតែធ្ងន់ធ្ងរ2ខែចុងក្រោយនេះរហូតបញ្ជូនទៅប្រទេសឥណ្ឌាយ៉ាងណាមិញបាទដូច្នេះប្រិយមិត្តជម្រាបការណាស់ច្បាស់សូមរងចាំមើលវីដេអូទាំងអស់គ្នាជាព្រះធម៌ដើម្បីរំកិលសពរបស់បងអូនស្រីខេមរៈអាស្រីពៅមកដាក់លើរូបយន្តជាមួយដើម្បីយកទៅធ្វើបន់នៅឯគិហដ្ឋានរបស់លោកខេមរៈអាស្រីសេរីមុនបាទប្រិយមិត្តជនទាំងអស់គ្នាបាទដៃនឹងតិចកាមេរ៉ាអវលបាទប៉ុណ្ណឹងអូខេបាទនេះជាទស្សនវិជ្ជានៅខាងក្នុងព្រះមតិជនទាំងអស់គ្នាបាទទស្សនវិជ្ជានៅខាងក្នុងបាទឡាយមានឡាយបាទបាទហិចហិចហើយមានសួរព្រះមតិអពុកម៉ាអានទីមកដាក់ចុះក្រោមជិះមកចុះដល់ផ្សាយផ្ទាល់ផងចាំអូចាំមុខព្រះមតិទាំងអស់គ្នានេះត្រៀមសោឡានត្រៀមសោឡានទៅទៅឆេឡានហ្មងដកមីក្រូអីចឹងទៅឆេឡានហីអមតោអីអីអីឆេងហាងសំតោឆេងហាងកាន់សំតោឆេងហាងសិនណាឆេងហាងកាន់សិនឯកាន់សំតោ99ឆេឡានហេ99ណាអតោតាមឡានពេលនេះតាន់ណាអូខេអូប្រុសរបស់ញ៉ាំខាងបទៀបទេបទៀបនេះឯណាបាទឥឡូវនេះគឺប្រសងរជិតាអាចារ្យកំពុងតែនិមន្តមកដល់ជីវិកាប្រិមត្តអពុកម៉ែបងប្អូនទាំងអស់គ្នាដែលកំពុងតាមដាននៃការឡាយផ្ទាល់របស់កាមេរ៉ាសិបទី1ជនបាទឥឡូវនេះគេសំមើលកំពុងនៅក្នុងក្រុងស្រាលបាទកំពុងតែធ្វើការផ្សាយផ្ទាល់ផងដែររងចាំទទួលសពរបស់បងប្អូនស្រីបាទខេមរៈស្រីពៅបាទដែលជាអាយដលរបស់ខេសុន1ដែលជាអាយដលរបស់ប្រិមិត្តអស់គ្នាបាទមែនជារឿងខេមរៈស្រីមីមុនបាទដែលជាមួយនឹងបងញ៉ាលេខវត្ត្រាជាមួយនឹងបងចំច័ន្ទលក្ខណាហើយជាមួយនឹងបងប្រុសហៃឡុងផងដែរអូនហៅបងស្រីតើបងប្អូនបាទសុំ
បាទយើងសូមចូលរួមរំលែកទុកជាមួយនឹងគ្រួសារនេះសពទាំងអស់គ្នាបាទទៅវិញហើយសូមតិចបងសូមតិចបងអើយបាទសពបាត់នេះគឺជាវត្តមានដល់បងមកជុំជីវិតទៅគេយកទៅបាទស្រីពៅសូមអូនទៅទីយើងវិញអូនឯងបាទបងទៅយកបាទខេមរៈស្រីពៅសូមចូលរួមលេខទុកជាមួយនឹងគ្រួសារនេះសពអូនបាទសូមចូលរួមលេខជាមួយគ្រួសារនេះសពផងបាទនេះគឺជាមឈូសរបស់ប្អូនខេមរៈស្រីពៅដែលជាទីស្រឡាញ់របស់ខេសុន1ដែលជាទីស្រឡាញ់របស់ប្រិមិត្តទាំងអស់គ្នាខេសុន1មានតែម្រាមដៃ10ឯប្រិមិត្តអរគ្នាមានតែម្រាមដៃ10បាទសូមពងសួរនៅវត្ថុស័ក្តិសិទ្ធិបាទសូមគុំក្រងថែសាវិលឹងវិញ្ញាណរខាន់របស់ខេមរៈសិទ្ធិពៅឲ្យទៅសុគតិភពដ៏សមគួររបស់ប្អូនស្រីសូមថាប្រិមិត្តអរគ្នា